ស្ត្រីមានកោដែលទទួលទានអាហារដែលចាំបាច់ចំពោះស្ត្រីមានកោដែលទទួលទានអាហារដែលមានជាតិកាល់ស្យូមខ្ពស់ខណៈដែលមានកោនោះនឹងធ្វើឲ្យកូននៅក្នុងផ្ទៃមានឆ្អឹងនិងធ្មេញរឹងមាំភិកច្រើនលោកគ្រូពេទ្យដែលពិនិត្យកោនឹងណែនាំឲ្យស្ត្រីទទួលទានកាល់ស្យូមឲ្យបានគ្រប់គ្រាន់ព្រោះបើកូនប្រសូតចេញមកហើយអាចនឹងទាញយកកាល់ស្យូមពីខ្លួនអ្នកម្ដាយទៅសាងបង្កើតផ្នែកផ្សេងៗរបស់រាងកាយទៀតផង ក្នុងគណៈតង្កវិញបើស្ត្រីមានផ្ទៃពោះទទួលទានកាល់ស្យូមនឹងគ្រប់គ្រាន់អាចនឹងកើតប្រក្រតីកាយឬសភាវៈសាច់ដុំឡើងរឹងក្នុងផ្នែកផ្សេងៗរបស់រាងកាយបានប្រភពរបស់កាល់ស្យូមដែលស្ត្រីមានកោះគួរដឹង 1. អាហារដែលធ្វើអំពីទឹកដោះគោដូចជាទឹកដោះគោឆៅទឹកដោះគោជូរយ៉ាអ៊ូឈីនិងប៊ឺស្រស់អាហារពពួកនេះសម្បូរទៅដោយកាល់ស្យូមច្រើនបំផុតនឹងជ្រាបចូលទៅក្នុងរាងកាយបានល្អ ទឹកដោះគោមួយកែវនឹងផ្តល់បរិមាណកាល់ស្យូមប្រមាណ200-300មីលីក្រាម 2. គ្រាប់សណ្តែកនិងគ្រាប់ធញ្ញជាតិ សណ្តែកផ្សេងៗល្ងនិងអាហារដែលធ្វើពីពពួកសណ្តែកលឿងដូចជាតៅហ៊ូពពុះសណ្តែកពពុះតៅហ៊ូទឹកសណ្តែកលឿងទឹកតៅហ៊ូលាក់អាហារពពុះសណ្តែកលឿងនេះសម្បូរទៅដោយកាល់ស្យូមនិងគ្មានកូឡេស្តេរ៉ុល 3. បន្លែពណ៌បៃតងចាស់ពពុះបន្លែស្លឹកពណ៌បៃតងនិងមានកាល់ស្យូមខ្ពស់ដូចជាប្រូកូលីស្លឹកផ្ទីស្លឹកញស្លឹកអង្កាញ់បន្លែផ្អែមជាដើម ស្ត្រីមានកោអាចយកបន្លែផ្សេងៗដែលចូលចិត្តមកធ្វើជាម្ហូបអាហារពិសាបានច្រើនយ៉ាងដូចជា ឆាបន្លែរួមស្ងោរឬស្ងោរបន្លែតៅហ៊ូសាច់ជ្រូកចិញ្ច្រាំជាដើម 4. សាច់សត្វភាគច្រើនអាហារធ្វើពីសាច់សត្វដែលមានជាតិកាល់ស្យូមនិងសង្កត់ធ្ងន់ទៅលើអាហារពពួកត្រីប្រឡាក់ត្រីដែលញ៉ាំបានទាំងឆ្អឹងពួកត្រីដុតជាដើមតែក៏មិនគួរបរិភោគច្រើនជ្រុលពេកដែរព្រោះថាត្រីពពួកនេះនឹងមានសូដ្យូមខ្ពស់ 5. វីតាមីនឌីនឹងជួយបឺតជ្រាបកាល់ស្យូមចូលទៅក្នុងរាងកាយបានល្អដូចនេះស្ត្រីមានកោគួរបានទទួលវីតាមីនឌីឲ្យបានច្រើនយ៉ាងតិចមួយថ្ងៃ 400 យូនីត អាហារដែលមានវីតាមីនឌីគឺទឹកដោះគោឈីសប៊ឺយ៉ាអ៊ូនិងពន្លឺថ្ងៃនៃពេលព្រឹកក៏ជួយបំលែងទៅជាវីតាមីនឌីតាមរយៈស្បែកបានដែរចំណុចគួរប្រុងប្រយ័ត្នក្នុងការទទួលទានកាល់ស្យូមមិនគួរទទួលទានកាល់ស្យូមនិងអាហារដែលមានសារធាតុដែកក្នុងពេលតែមួយជាមួយគ្នាឡើយព្រោះនឹងធ្វើឲ្យប្រសិទ្ធភាពក្នុងការបឺតជ្រាបយកសារធាតុអាហាររបស់ទាំងពីរយ៉ាងនេះថយចុះគួរទទួលទានឆ្ងាយពីគ្នាយ៉ាងតិច 2 ម៉ោងទៅល្អនាំមកជូ